330នេះបញ្ហាបើកម៉ាស៊ីនត្រជាក់មកធុំក្លិនហើយនឹងជីកាត់លូកាត់ផ្សែងអីធុំក្លិនចូលទោះប្រើខ្យល់ក្នុងក៏ដោយហើយត្រជាក់ចាញ់ថ្ងៃពេលយើងដោះយកស៊ុមចេញមកឃើញដីច្រើនហើយដាច់ប៉ងដាច់អីអស់ហើយឡានបងប្អូនដែលដោះលាងទេដីឡើងក្រាស់យ៉ាងនេះអញ្ចឹងអាដីច្រើនហ្នឹងហើយធ្វើឲ្យយើងធុំក្លិនហើយយើងប៉ះពាល់សុខភាពយើងទៀតពេលយើងប្របែកយកកញ្ឆេងមកក៏ដីច្រើនកញ្ឆេងនិយាយទៅឡានបងប្អូនដែលដោះលាងរាប់ឆ្នាំហើយពេលដែលដោះលាងដីច្រើនវាកាន់ស៊ុំអានេះពេលយើងបានលាងសម្អាតចេះស្អាតសស្អាតល្អហើយបិទប៉ុងបិទក្លិនចេះហើយទោះយើងជីកាត់លូកាត់ផ្សែងក៏លែងចូលដែរហើយខ្យល់ក៏ចេញលះល្អហើយកម្រិតត្រជាក់ហ្នឹងត្រជាក់ខ្លាំងបែកញើសហ្មងត្រជាក់ញើសសយោ